បាទសួស្តីបងប្អូនដើម្បីឈ្ងុយនេះដំឡូងបារាំងក៏យើងត្រូវដុតដែរណាតែរបស់របរយើងដុតនេះដំឡូងបារាំងខ្ទឹមបារាំងនេះយើងដុតឲ្យឈ្ងុយទៅការ៉ុតក៏យើងត្រូវដុតដែរដុតទៅចំយើងសក់ហើយអានេះក៏យើងត្រូវដុតដែរដុតទាំងសំបកទៅល្អដុតទាំងតឡាចដុតទាំងល្ហុងទៅដុតទៅបងប្អូនអើយវាឈ្ងុយល្អតែយើងដុតមកស្ទុះទៅតែមកវាឈ្ងុយបងប្អូនចាំយកវាទៅសក់លាងទឹកដុតមកស្ទុះបងប្អូនណាផ្ដើមដុតហើយបងប្អូនហើយលោហើយដុតហើយយើងសក់លាងទឹកឲ្យស្អាតថ្ងៃនេះគឺបានហូបថ្មីទៀតហើយចាំមើលបងប្អូនពេលឥឡូវយើងដុតប៉ុណ្ណាវ៉ាវធ្លាក់តាមជើងមុនយើងដុតតែប៉ុណ្ណឹងទៅបានណាអូខេយើងដុតហើយឈ្ងុយណាពេលបន្តពីនឹងមកយើងដាំទឹកបងប្អូនណាយើងដាំទឹកឲ្យពុះហើយយើងបងគ្រឿងឡើយទេរបស់ដែលយើងបន្តទៀតគឺគល់ក្រៃបងប្អូនណាគល់ក្រៃម្ដែងនេះម្ដែងកាលីកនេះក៏ដុតដែរដុតឲ្យឈ្ងុយសិនបងប្អូនណានេះគឺយើងដុតហើយបងប្អូននេះដុតមកត្រីហើយគេខ្ទឹមយើងដុតប្រម្នេះបានហើយណាខ្ទឹមដេញនេះដុតទៀតដេញដុតឈ្ងុយអេឥឡូវនេះគឺដេញវាឈ្ងុយហើយបងប្អូនណាឥឡូវយើងចាប់ផ្ដើមដាក់ទឹកហ្នឹងបងប្អូនណាដាក់ទឹកឲ្យពុះតិចសិនវាធ្លាមកផ្ទះมันជាធំហ្មងទេបងប្អូនលេមកចាស់នឹងតូចមកដែរបាទអញ្ចឹងអាក្បាលជ្រូកនេះបាទជ្រូកនេះគឺយើងយើងស្រោះបងប្អូននឹងយើងស្រោះដើម្បីឲ្យបាត់ក្លិនហ្នឹងហើយអញ្ចឹងយើងស្រោះវាសិនទៅបងប្អូនណាតាមទឹកក្តៅឲ្យពុះទៅយើងស្រោះវាណាទេយើងធ្វើការស្រោះវាទៅទឹកយ៉ាងក្តៅឲ្យស្រោះឲ្យវាបាត់ក្លិនហើយចាំយើងដាក់មកទឹកទៀតហើយយើងស្ងោរសົບតែម្ដងបងប្អូនណាខាងក្នុងនេះមានខួរបងប្អូនហ្នឹងខួរបងប្អូនទិញ3 4មកយើងអាចថាស្រោះវាហើយយើងពុះហើយខួរហើយយើងដាក់អាងហូបក៏ឆ្ងាញ់ដែរនេះណាដាក់ម្រេចដាក់អីទៅគេឥឡូវយើងធ្វើការស្រោះវានេះចូល7 8នាទីបងប្អូនហ្នឹងហើយយើងស្រោះ7 8នាទីទៅណាបងយើងស្រោះហើយយើងលើកយកមកទុកក្នុងកធនឲ្យរឿងតិចបន្តិចមកចាំយើងពុះវាយើងទុកឲ្យរឿងតិចបន្តិចទៅចាំយើងពុះវាដើម្បីហែកខួរវាទឹកសົບនេះគឺយើងត្រូវចាក់ចោលបងប្អូនហ្នឹងហើយយើងដាក់ទឹកសົບថ្មីហើយយើងចាប់ដើមដាក់ទឹកថ្មីហ្នឹងបងប្អូនណាអូខេឥឡូវយើងចាប់ដើមចាប់ឡាបងប្អូនណាចាប់ដើមកោសកោសទៅហ្នឹងហើយយើងប្រើកបិតមុខពីរក៏បានយើងកោសកោសវាក៏បានដែរដើម្បីយើងយកទៅស្លោះឲ្យមានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនណាគឺយើងអត់ចោលទេនេះលក្រូចម្ដែងដុតខ្ទឹមដុតអីចឹងដុតគល់ក្រៃគល់ក្រៃយើងដុត3 4មើមក៏បានដែរបងប្អូនណាដើម្បីឲ្យមានរសជាតិឈ្ងុយចាប់ផ្ដើមបងប្អូនណាហើយនេះយើងបកបកវាមកទៅប្រាំង
ពីយើងធ្វើការញាប់ដៃញាប់ជើងអញ្ចឹងមកដល់ទៅវាឈ្ងុយបងប្អូនណាចំពោះការស្ងោចង់ស្ងោជាមួយនឹងជើងគោក៏បានជើងជ្រូកក៏បានសាច់ចំណងចំណោចិត្តអង្គជនីជ្រូកក៏បានដែរហើយនេះថ្ងៃនេះខ្ញុំដាក់ទិញខួជ្រូកមកព្រោះចង់បានខួវាណ៎ហើយហើយក៏តម្លៃយើងធូរថ្លៃដែរយើងទិញមកពីផ្សារដូចជាមួយដុំហ្នឹងຕ້ອງប្រហែលជា 5,000 លុយខ្មែរទេបងប្អូនណាប៉ុន្តែវាមានរសជាតិឈ្ងុយឆ្ងាញ់មានខួមានអីទៀតបងប្អូនហ្នឹងហើយយើងធ្វើការចិតការ៉ុតចិតអីចឹងមកនេះគឺទៅលងបរាំងបងប្អូននេះមកខ្មៅនេះយើងធ្វើការចិតវាអស់ឥឡូវបងប្អូនណាអូខេបងប្អូនឥឡូវនេះយើងធ្វើការបងបន្លែហើយធ្វើការបងគ្រឿងបងប្អូនណាតោះចាប់ដើមដាក់គ្រឿងខ្ទឹមយើងខ្ទឹមដុតមិញហ្នឹងបងប្អូនណាអូខេយើងដាក់លឹកក្រូចគល់ក្រែងតែងខ្ទឹមទៅអូខេឥឡូវយើងចាប់ដើមហើយក្បាលនេះមកព្រោះក្បាលនេះយើងស្រុះវាមិញវាក្ដៅតែឥឡូវនេះតិចហើយអញ្ចឹងយើងហាច់ហាច់មកបងប្អូនណាហើយនេះគឺខួវានៅតែនេះបងប្អូនណាអានេះតម្រូវការរបស់យើងគឺក្បាត់ធំតែម្ដងយើងកាប់តិចតិចទៅខ្លាច់បែកខួវាបងប្អូនណានេះខួវាបងប្អូននេះខួវាអញ្ចឹងយើងខៃប៉ុណ្ណឹងបានណាចាំដល់ពេលយើងស្ងោរស៊ុបឆ្អិនខ្ញុំយើងកាប់ទៀតបាចូលភ្លក់ទៅបងប្អូនហ្នឹងហើយអូខេឲ្យវាមានរសជាតិឈ្ងុយឆ្ងាញ់តិចទៀតដាក់បន្លែឡើងបងប្អូនពេលឥឡូវយើងធ្វើការកាត់បន្លែកង់កង់បងប្អូនណាបន្លែដែលយើងដុតមិញហ្នឹងលងបរាំងបងប្អូនណានេះគឺទៅលងបរាំងនេះគឺខ្ទឹមបរាំងបងប្អូនណាខ្ទឹមបរាំងយើងហូបបន្លែច្រើនល្អបងប្អូនហ្នឹងហើយបងប្អូនស្ងោរខ្នាតធំចង់ដាក់ល្ហុងដាក់អីថែមក៏បានដែរតឡាចបងប្អូនហ្នឹងហើយចង់តិចខ្លួនហូបតឡាចចំពោះតឡាចហ្នឹងគឺយើងដុតដែរមិញបងប្អូនហ្នឹងណាកាត់កង់កង់អញ្ចឹងមកបងប្អូនណាហ្នឹងហើយមានកូនតូចតូចឯងហូបតិចខ្លួនល្អនេះតឡាចនេះការ៉ុតបងប្អូនណាយើងដាក់ការ៉ុតបាទពួកការ៉ុតហ្នឹងវាអត់ដល់ងាយលួយយើងដាក់ការ៉ុតមុនបងប្អូនណាបើសិនណាមានពពុះឡើងពពុះខ្មៅខ្មៅក៏យើងត្រូវដួសចេញបងប្អូនណាយើងដួសចេញទៅពេលប្រហែលជា10នាទីក្រោយមកគឺយើងត្រូវដាក់ដុំស៊ុបខ្នងបងប្អូនណាហើយដុំស៊ុបខ្នងនេះគឺសម្រាប់ស៊ុបមិនតំយ៉ាំទេណាអញ្ចឹងដាក់ដុំស៊ុបមកហើយយើងដាក់បន្លែនោះចូលដាក់ត្រឡាចយើងដាក់ស្ករយើងដាក់ស្ករមកទឹកត្រី
ហើយក៏យើងមិនអស់កលាយូរដែរបងប្អូនគឺយើងត្រូវដាក់បន្លែយើងចូលបងប្អូនណាបន្លែនេះវាឆាប់ផុយទេឃើញយើងទុបពីមកមកខ្ចាយទឹកក្តៅអញ្ចឹងគឺថាបន្លែនេះឆាប់ផុយទេបងប្អូនណាទាំងយើងក្របវាទុកមកសន្ធោសក្របវាទុកមកសន្ធោសទៅហើយក្របឆ្នាំងគឺយើងដាក់ខ្សែអញ្ចឹងស្នុកពេលក្តៅអីយើងស្រួលលើកអូខេយើងធ្វើការកាត់គល់ខ្ទឹមចេញបងប្អូនណាហើយធ្វើការហាន់ជីហាន់ខ្ទឹមហាន់អីហើយកាត់រៀងវែងវែងតិចមកហ្នឹងហើយប្រឹបតែម្ដងហើយនៅចិត្តនេះគឺមានគេការកូនបងប្អូនណាថ្ងៃនេះគេការលោកសុតមុនផងឬភ្លេងការផងងុំគឺជីយើងបានបងប្អូនណាមានជីលឹកវែងខ្ទឹមយើងថ្ងៃនេះគឺយើងអស់ដើមកខប់បងប្អូនណាដើមខប់ឆេះល្អបងប្អូនហ្នឹងហើយឬក៏មិនអស័យអីក្បាច់ក្បាយផ្ទះកកវាຕົកទៅហ្នឹងហើយធ្វើអស់មួយឆ្ងាញ់នេះអូខេឥឡូវជិតឆ្អិនណាបងប្អូនណាបងហុយហើយហើយខួរយើងនៅពេលដែលយើងពុះហាយជីពីចេះឆ្អិនល្អចេញជាតិល្អខួរជ្រុកអេមិញយើងស្ទើដុំសុបឥឡូវយើងដាក់ដុំសុបម្ដុំទៀតចំពោះបងប្អូនចង់ប្រៃចង់អីថែមស្ករអំបិលបិជែងមកល្មមហ្នឹងទៅអូខេបងប្អូនឃើញថាសុបយើងបានឆ្អិនហើយគឺយើងបងជីបងអីទៅគឺចាប់សុបគ្រប់ហើយបងប្អូនណាហ្នឹងហើយគឺមានតែប៉ុណ្ណឹងសូមបងប្អូនជួយ like ជួយ subscribe ផងជួយ page ឆ្អិនហើយយើងធ្វើការដួសដាក់ចានទៅហុយឡងបងប្អូនណាហើយឡងហុយបន្លែអលួយល្អបងប្អូនណាតឡាញហូបទៅជាក់ខ្លួនតឡាញហុយល្អបងប្អូនអើយនេះអេមកសរីមកនេះទៅឡងប្រាំងឡងប្រាំងនេះគឺហុយល្អបងប្អូនហ្នឹងហើយយើងនឹងដល់វគ្គបញ្ចប់ហើយនេះយើងមានម្ទេសបងប្អូនណាហើយនេះគឺខួរបាទនេះគឺខួរបាទនេះគឺសុបខួរជ្រូកមកណាជាងរយជីតិចតិចមកបងប្អូនហើយហើយខ្ទឹមណាខ្ញុំកុំភ្លេចដែរមើលខ្ទឹមអូខេតែខ្ទឹមមកនេះដូចមានស្លឹកខ្ទឹមចូលមកវាថាមានភាពស្រស់ស្អាតជាងមុនបងប្អូនណាបាទអូខេចឹងសូមជម្រាបលាបងប្អូនប៉ុណ្ណេះបាយបាយ